ទស្សនិកជនជាទីគោរពកូរ៉េខាងជើងបានបាញ់បង្ហោះផ្កាយរណបស៊ើបការដំណាក់ការចុងក្រោយខណៈទីក្រុងភ្យុងយ៉ាងមានផែនការបញ្ចប់ទាំងស្រុងនៅខែមេសាឆ្នាំ2023នេះបើតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA ដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី19ខែធ្នូឆ្នាំ2022កូរ៉េខាងជើងបានដឹកនាំការធ្វើតេស្តដំណាក់កាលចុងក្រោយនិងដ៏មានសារៈសំខាន់នៅក្នុងការអភិវឌ្ឍផ្កាយរណបស៊ើបការផ្នែកយោធាដែលទីក្រុងភ្យុងយ៉ាងមានផែនការបញ្ចប់ទាំងស្រុងនៅខែមេសាឆ្នាំ2023នេះបើតាម KCNA ដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី19ខែធ្នូឆ្នាំ2022ប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA បានរាយការណ៍នៅថ្ងៃច័ន្ទសប្តាហ៍នេះថារដ្ឋបាលអភិវឌ្ឍទីអវកាសជាតិរបស់កូរ៉េខាងជើងបានដឹកនាំការធ្វើតេស្តខាងលើកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនៅឯស្ថានីយ៍បាញ់បង្ហោះផ្កាយរណបស៊ូហេស្ថិតនៅក្នុងតំបន់ឈុលសាននៃខេត្តភ្យុងកាន់ខាងជើងKCNA បានថែមទៀតថារ៉ុកកែតមួយគ្រាប់បានពំផ្កាយរណបសាឡបងមួយនៅក្នុងនោះរួមមានបញ្ចូលទាំងកាមេរ៉ាជាច្រើនគ្រាប់ឧបករណ៍បញ្ជូននិងទទួលរូបភាពឧបករណ៍គ្រប់គ្រងនិងស្តុកថ្មជាមួយការបាញ់បង្ហោះក្នុងរយៈកម្ពស់500គីឡូម៉ែត្រការធ្វើតេស្តនេះទៀតសោតត្រូវបានធ្វើឡើងដើម្បីត្រួតពិនិត្យលើសមត្ថភាពផ្ដិតយករូបភាពរបស់ផ្កាយរណបការបញ្ជូនទិន្នន័យនិងប្រព័ន្ធគ្រប់គ្រងនៅលើដីហើយជាមួយគ្នានោះដែរ KCNA ក៏បានបញ្ចេញរូបភាពទីក្រុងសេអ៊ូលនិងទីក្រុងអ៊ីនឆ្វាន់របស់កូរ៉េខាងត្បូងដែលថតដោយផ្កាយរណបនេះផងដែរ